រំភើបចិត្តណាស់លោកកញ្ញាស្រីចន្ទន ឲ្យចេះមានការគិតត្រិះរិះពិចារណាថាអ្វីទៅជាអំពើល្អអ្វីទៅជាអំពើអាក្រក់ដែលវាពិតជាមានសារៈសំខាន់ខ្លាំងមែនទែនយ៉ាងណាមិញការពីម្សិលមិញនេះអ្នកប្រាប់ប្រាប់បណ្ដាញសង្គម ក្រោមឈើគ្មានតុរៀនគ្មានសាលាហើយក្រាលតង់ដើម្បីអង្គរៀនផងដែរទិដ្ឋភាពដែលបង្ខុសឡើងដោយគ្រូបង្រៀនម្នាក់ដែលមានគណនីហ្វេសប៊ុកថាហ៊ុននិភីមបានសរសេររៀបរាប់ដូចថាថ្ងៃនេះមានរូបភាពកូនកូនអង្គរៀនក្រោមដើមឈើសូមមេត្តាបិតាបងប្អូនដែលបានឃើញសូមមេត្តាជួយឧបត្ថម្ភឈើដែករឺជាលុយជាកាក់ដើម្បីកសាងសាលាបឋមសិក្សាដែលកំពុងតែជួប បញ្ហាធ្វើឲ្យរោងដោលសូមបងប្អូនមេត្តាជួយឧបត្ថម្ភឈើដែកឬជាលុយក៏ដោយມັນកំណត់ទេសាលាបឋមសិក្សាអូជុញកំពុងតែរកជំនួយមកធ្វើរោងដោលពីបន្ទប់សេចក្តីអំពាវនាវនេះសង្ឃឹមថាសប្បុរសជនទាំងក្នុងស្រុកនិងក្រៅស្រុកមេត្តាជួយឧបត្ថម្ភដល់សាលាផងដើម្បីជួយទៅដល់បងប្អូនខ្លាយទៅជាទំពាំងស្នងរស្មីនាថ្ងៃអនាគត ហើយដោយឃើញពីការលំបាករបស់សិស្សានុសិស្សតាមរយៈបណ្ដាញសង្គម Facebook បានធ្វើឲ្យលោកកញ្ញាស្រីចន្ទនមានក្តីអាណិតអាសូរជាខ្លាំងបានធ្វើការប្រកាសថាខ្ញុំនឹងជួយភ្លាមបើជាព័ត៌មានពិតនិងមានការខ្វះខាតមែនបើបងប្អូនណាដឹងព័ត៌មាននេះច្បាស់សូមទំនាក់ទំនងមកក្រុមការងារខ្ញុំបាទផងគឺលេខទូរស័ព្ទ 0965 787 77 ព្រោះបើជាព័ត៌មានពិតខ្ញុំនឹងជួយសាលាព្រមទាំងសម្ភារៈតុកកៅអីថែមទៀតបញ្ជាក់គឺជួយតាមរូបភាពជាក់ស្ដែងក្នុង Facebook ដល់បងប្អូនបាទលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាសេចក្តីប្រកាសរបស់លោកអង្គការស្រីចន្ទនថានឹងជួយទៅដល់សិស្សានុសិស្សដែលកំពុងតែមានការខ្វះខាតសាលារៀនហើយនាំគ្នាក្រាលតង់កៅស៊ូដើម្បីសិក្សារៀនសូត្របាទ ហើយច្បាស់ណាស់ថាបើសិនជារូបភាពដែលបានផុសទៅនេះគឺជារូបភាពពិតហើយមានការខ្វះខាតមែនគឺសូមលោកគ្រូអ្នកគ្រូទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំបានជម្រាបជូនអំឡុងមិញនេះពេលនោះក្រុមការងាររបស់លោកអង្គការនឹងធ្វើការសិក្សាហើយនឹងមានការជួយជាជាមិនខានឡើយបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា